បាទយើងចូល Honda City អានេះមកទឹកស្លាកលេខ024បាទនិយាយទៅមកទឹកលេខផ្សេងនេះតែម្ដងបាទម៉ូតូស្អាតណាបាទហើយទឹកឆ្នាំអីក៏និយាយទៅអែមតែម្ដងបាទអានេះបិទគត់ការពារមួយជុំទៀតណាបាទហើយមានគ្រឿងលេខខ្លះម៉ូតូនេះបាទហើយអឺមានកាច់ក្រោយហើយស្រាច់បាទនេះក៏គ្រឿងលេងលេងក្រៅទិញក្រៅអានេះបោស៊ីនអត់មានទេព្រោះនេះរៀនកដាវាបាទបងដៃកដាការការពារម៉ាស៊ីនអស់សំទោសការការពារចង្គៀង បាទការការពារម៉ាស៊ីនវាមានហើយប៉ុន្តែបងបងចង់បានធំជាងហ្នឹងមានអាចរៀបបានណាបាទនេះប្រភេទហ្វ្រាំង ABS 024ម៉ាស៊ីន125សម្រាប់ជិះឡើងភ្នំចុះទឹកអីត្រូវហើយម៉ូតូនេះបើសិននៅខ្ចីតែម្ដងបាទ024បាទនេះគីឡូស៊ីនវា5000គីឡូជាងនេះបាទនៅស្អាតណាស់ម៉ូតូនេះបងប្អូនចាក់អារម្មណ៍ជើញមកបាទមានតពូបានអីហើយស្រេចលេងដល់ថែមតបន្តិចទៀតលយមកម៉ូតូនេះដាក់អាចដាក់ធុងហើយបងបងទិញធុងយើងតម្លៃពិសេសជូនទៀតណាហើយដាក់របាំងខ្យល់បាទអាចថែមបាំងខ្យល់ថែមធុងមកប៉ុន្តែល្មមមកអែមចង់ដាក់កាងក្រោយទៀតក៏បានដែរណាចង់បងប្អូនចាក់អារម្មណ៍អាចជិះមកមើលផ្ទាល់នៅ KMX 371បាទម៉ូតូស្អាតចូលអានេះយូរៗចូលមកគ្រឿងឯងបាទអត់ចូលច្រើនទេបាទជួបគ្នាវីដេអូក្រោយទៀតបាទ។